លូកាជំពូក12ខ10ខ្ញុំបានជូនសូមអរគុណផ្ទៀងឯអស់អ្នកណាដែលពោលពាក្យទោះនឹងកូនមនុស្សនោះនឹងបានអត់ទោសឲ្យតែអ្នកណាដែលប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធវិញនោះមិនបានអត់ទោសឲ្យឡើយជាគោលសំខាន់នៅក្នុងសេចក្តីជំនឿដែលជាលក្ខណៈមួយជួយពង្រឹងសេចក្តីជំនឿយើងឲ្យគប់ដល់បរាជ័យរបស់ផងប្រងម្ចាស់ខ្ញុំនឹងរំលឹកខ្លះដើម្បីឲ្យបងប្អូនមានការចាប់អារម្មណ៍នៅក្នុងសេចក្តីជំនឿការដែលយើងជឿពាក្យហៅថាព្រះមួយម៉ាត់នៅក្នុងជំនឿដែលយើងជឿនៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះគឺមាន3មានព្រះពុទ្ធបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធ3នេះគឺជាអង្គព្រះតែមួយដែលយើងហៅថាព្រះដ៏អស្ចារ្យព្រះដ៏មានព្រះជន្មគង់នៅព្រះដែលគង់នៅឋានដ៏ខ្ពស់បំផុតព្រះដែលបង្កបង្កើតគ្រប់ទាំងរបស់សព្វសារពើពាក្យព្រះមួយម៉ាត់នេះគឺមានន័យណាស់សម្រាប់យើងដែលយើងស្គាល់ភាពពិតប្រកបចំពោះព្រះអង្គព្រះអង្គមិនមែនជាមនុស្សឡើយគឺជាព្រះដែលមិនចេះសុគតព្រះដែលគង់នៅតាំងពីមុនអស់កលរហូតអស់កលជានិច្ចការអ្វីដែលបងប្អូនមានចម្ងល់ដោយសារអង្គបរិជ្ឈបុត្រាព្រះដែលបានយាងចុះមកគង់នៅលើលោកីនេះដើម្បីនឹងលុះបាបមនុស្សដែលធ្វើឲ្យមនុស្សជាច្រើនចាប់មិនបានដូច្នេះហើយបានជាបទគម្ពីរថ្ងៃនេះរំលឹកយើងបន្ថែមទៀតនៅពេលណាដែលយើងយល់ពីពាក្យថាព្រះមួយម៉ាត់នេះគឺយើងចាប់ឲ្យជាប់គឺមានព្រះវរបិតាព្រះរាជបុត្រាព្រះវិញ្ញាណបរិសុទ្ធខ្វះមួយអត់បានអត់មានហៅថាជាព្រះទេទន្ទឹមមាន3នេះបាននៅជាមួយនឹងគ្នាទើបហៅថាព្រះដូច្នេះយើងនឹងរៀនជាមួយគ្នាដែលបងប្អូនទាំងអស់គ្នាបានស្ដាប់បានឮដូច្នេះពាក្យថាព្រះរាជបុត្រាគឺជាអង្គព្រះដែលព្រះបបិតាបានចាត់ឲ្យយើងមកចាប់កំណើតក្នុងលោកីនេះយកកំណើតជាកូនមនុស្សហើយក៏បានថ្វាយនាមទ្រង់ថាអេម៉ាញូអែលព្រះអង្គទ្រង់គង់ជាមួយនឹងយើងខ្ញុំបងប្អូនចាំពាក្យនេះមួយម៉ាត់ព្រះរាជបុត្រាគឺជាព្រះដែលគង់ជាមួយនឹងយើងស្នាក់នៅជាមួយនឹងយើងគ្រប់គ្រងការពារថែរក្សាយើងគ្រប់គ្នាបុត្រគម្ពីរបានបន្តទៀតថាក៏បានថ្វាយនាមថាយេស៊ូយេស៊ូមានន័យថាជួយសង្គ្រោះរះទ្រង់ឲ្យរួចពីបាបដូច្នេះយើងចាប់បានពីពាក្យថាព្រះរាជបុត្រាគឺជាព្រះដែលគង់នៅជាមួយនឹងយើងហើយនឹងជួយសង្គ្រោះរះទ្រង់ឲ្យរួចពីបាបរះទ្រង់គឺអស់អ្នកណាដែលសម្រេចចិត្ត
ទទួលព្រះអង្គធ្វើតាមព្រះអង្គព្រះអង្គនឹងជួយឲ្យរួចពីបាបពីព្រោះបាបនេះធ្វើឲ្យយើងវង្វេងបាបនេះធ្វើឲ្យយើងមិនអាចទៅនៅជាមួយនឹងព្រះអង្គវិញបានបានជាព្រះអង្គម្ចាស់ព្រះយេស៊ូវត្រូវយាងមកដើម្បីលុបបាបយើងសង្គ្រោះយើងឲ្យមានជីវិតរស់ឡើងវិញទើបយើងអាចនៅជាមួយនឹងព្រះដល់ជាតួអង្គព្រះវិញបានដូច្នេះជីវិតយើងមានតម្លៃនៅពេលដែលយើងស្គាល់ព្រះគឺមានតម្លៃធំណាស់ដែលគ្មានអ្វីអាចប្រៀបទៅបានបទគម្ពីរថ្ងៃនេះគឺដើម្បីឲ្យយើងយល់សម្រាប់អស់បងប្អូនដែលជឿចំពោះព្រះគ្រប់ប្រងប្រយ័ត្នពីព្រោះការនេះធ្វើឲ្យយើងធ្លោយធ្វើឲ្យយើងដាច់ពីការគ្រប់គ្រងរបស់ផងព្រះអង្គព្រះបន្ទូលបាននិយាយថាហើយអស់អ្នកណាដែលពោលពាក្យទាស់នឹងកូនមនុស្សនោះនឹងបានអត់ទោសឲ្យខ្ញុំបានបើកស្រាវជ្រាវដើម្បីរកសេចក្តីពិតសម្រាប់ជួយបងប្អូនអាចយល់បាននៅក្នុងដំណឹងល្អមាន4ម៉ាថាយម៉ាកុសលូកានិងយូហានគម្ពីរយូហានដំណឹងល្អអត់បាននិយាយទេប៉ុន្តែគម្ពីរម៉ាថាយម៉ាកុសនិងលូកាបាននិយាយការនេះប៉ុន្តែនៅក្នុងគម្ពីរម៉ាថាយបាននិយាយធ្វើឲ្យយើងអាចចាប់បានដូចជាស្រួលបន្តិចនៅក្នុងគម្ពីរលូកាមានសេចក្តីអាកំបាំងបន្តិចដែលយើងត្រូវរៀនដូច្នេះខ្ញុំយកសេចក្តីដែលពិបាកដើម្បីជួយបង្ហាញបងប្អូនឲ្យអាចចាប់បានបើយើងចាប់បានដល់សេចក្តីពិបាកនេះយើងយល់បានការដែលងាយនោះកាន់តែយើងស្រួលយល់ថែមទៀតចឹងហើយបានសេចក្តីថាការដែលស្ដៅជ្រាវដើម្បីបើកសម្ដែងនៅព្រះបន្ទូលព្រះគឺត្រូវចំណាយពេលបើយើងគ្មានពេលទេយើងមិនអាចយកលក្ខណៈមួយដែលជួយសម្រាលជួយបន្ធូរឲ្យបងប្អូនយើងដែលមិនសូវយល់មិនអាចចាប់បានឡើយពីព្រោះជាសេចក្តីអាកំបាំងហើយជាពាក្យមួយដែលជ្រៅជ្រះដូច្នេះនៅក្នុងគម្ពីរម៉ាថាយបាននិយាយផ្សេងបាននិយាយថាឯអ្នកណាដែលពោលពាក្យទាស់នឹងកូនមនុស្សនោះនឹងបានអត់ទោសឲ្យតែអ្នកណាដែលពោលពាក្យទាស់នឹងព្រះវិញ្ញាណបរិសុទ្ធនោះមិនបានអត់ទោសឲ្យឡើយនិយាយពាក្យដល់តែងាយយើងអាចចាប់បានទាស់នឹងកូនមនុស្សទាស់នឹងព្រះវិញ្ញាណបរិសុទ្ធប៉ុន្តែគម្ពីរលូកានិងគម្ពីរម៉ាកុសបាននិយាយដូចគ្នាបាននិយាយថាអ្នកណាដែលពោលពាក្យទាស់នឹងកូនមនុស្សនោះនឹងមិនបានអត់ទោសឲ្យតែអ្នកណាដែលពោលពាក្យប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធវិញនោះមិនបានអត់ទោសឲ្យឡើយដូច្នេះបើយើងពោលពាក្យទាស់នឹងកូនមនុស្សនោះនឹងបានអត់ទោសឲ្យតែបើយើងប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធនោះមិនបានអត់ទោសឲ្យឡើយពីនេះហើយជាជំរៅដែលបងប្អូនពិបាកយល់ប្រមាថជួនកាលបងប្អូនខ្លះគិតថាខ្ញុំអត់បានប្រមាថព្រះទេខ្ញុំអត់អីទេប៉ុន្តែពាក្យប្រមាថជានៃមួយដ៏ធំជាសេចក្តីអាកំបាំងនៅក្នុងពាក្យប្រមាថគឺមានសាខាពាក្យជាច្រើនដែលជាទំនាក់ទំនងអាចឲ្យយើងយល់ពីពាក្យប្រមាថនេះបើនិយាយថាពាក្យទោះវាងាយស្រួលយើងអាចស្ដាប់បានមែនទេបើយើងទោះនឹងកូនមនុស្សបើស្ដីថាយើងមិនយល់ស្របយើងមិនយល់ព្រមយើងប្រឆាំងជាមួយនឹងកូនមនុស្សអ្នកណាជាមួយនឹងអង្គព្រះយេស៊ូវគឺយើងទោះយើងប្រឆាំងយើងមិនស្ដាប់យើងមិនធ្វើតាមនោះយើងទោះតែដល់យើងប្រមាថយើងគិតថាពាក្យនេះធ្ងន់ណាស់ការពិតណាស់បងប្អូនពីព្រោះអង្គព្រះយេស៊ូវដែលយាងមកក្នុងលោកីយ៍នេះគឺព្រះម្ចាស់យាងមកដើម្បីអត់ទោសបាបដល់មនុស្សលោកទោះបីជាមនុស្សលោកប្រឆាំងជាមួយព្រះអង្គ
ទោះបីជាមនុស្សលោកមើលងាយព្រះអង្គចំអកសើចមិនយល់ព្រមមិនយល់ស្របយ៉ាងណាក្តីព្រះយេស៊ូវនៅតែអត់ទោសឲ្យទុកឱកាសទុកពេលវេលាឲ្យបងប្អូនបានប្រែចិត្តនេះគឺអង្គព្រះយេស៊ូវដូច្នេះអ្នកណាដែលមិនទាន់ស្គាល់ព្រះឬនាមព្រះយេស៊ូវមើលងាយព្រះអង្គព្រះអង្គអត់ទោសឲ្យបានស្គាល់ថាបងប្អូនអាចមានទំនាក់ទំនងជាមួយព្រះអង្គវិញបានបងប្អូនចាប់បានតែអ្នកដែលប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធវិញនោះមិនបានអត់ទោសឲ្យឡើយនេះជាការមួយដែលយើងត្រូវព្រួយបារម្ភក្នុងសេចក្តីជំនឿបើមិនបានអត់ទោសឲ្យគឺយើងនៅមានទោសជាមួយព្រះទោះបីជាយើងស្គាល់ព្រះយ៉ាងណាក៏ដោយបើយើងមានទោសជាមួយព្រះសេចក្តីជំនឿយើងនឹងមានការពិបាកនៅក្នុងជីវិតដែលយើងរស់នៅក្នុងលោកនេះនឹងមានការបង្ហាញឲ្យយើងឃើញថាតើពិបាកដល់កម្រិតណានៅពេលដែលយើងពោលពាក្យប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធដូច្នេះពាក្យប្រមាថគឺខ្ញុំត្រូវបញ្យល់ឲ្យបងប្អូនយើងអាចយល់ពាក្យប្រមាថនេះគឺជាពាក្យមួយធំប៉ុន្តែនៅក្នុងន័យដែលបងប្អូនអាចចាប់បានភាសាខ្មែរជាសាមញ្ញសម្រាយមកគឺមានន័យថាញោមញីបងប្អូនយល់ពាក្យញោមញីមែនទេចាំខ្ញុំបកស្រាយឲ្យបៀតបៀនធ្វើឲ្យអ្នកដតីគ្មានសេចក្តីសុខមើលងាយថ្មេះតែដៀលពាក្យដែលខ្ញុំនិយាយទាំងអស់នេះគឺនៅក្នុងប្រមាថបើយើងមានគំនិតមានចិត្តណាមួយនៅក្នុងការមើលងាយការញោមញីការបៀតបៀនការថ្មេះតែដៀលទៅដល់អ្នកដតីទៅដល់បុគ្គលណាមួយគឺយើងប្រមាថអ្នកនោះបងប្អូនស្ដាប់បានទេគឺយើងប្រមាថជួនកាលយើងមើលងាយយើងគិតថាមិនអីទេខ្ញុំគិតថានិយាយលេងសើចជាមួយគាត់ចូលនៅក្នុងការប្រមាថកណាបងប្អូនបៀតបៀនធ្វើទុកដល់អ្នកដតីចូលក្នុងការប្រមាថកណាបងប្អូនញោមញីរំខានទៅដល់អ្នកដតីធ្វើឲ្យគេមិនសុខមិនស្រួលគឺបងប្អូនប្រមាថបងប្អូនអាចចាប់បានដូច្នេះការប្រមាថព្រះវិញ្ញាណបរិសុទ្ធជួនកាលបងប្អូនខ្លះមើលងាយព្រះវិញ្ញាណបរិសុទ្ធហើយអត់ដឹងថាខ្លួនមើលងាយនោះហើយដែលយើងត្រូវមានទោសយើងត្រូវមានទោសចំពោះព្រះការនេះពិបាកនឹងអ្នកបង្រៀនបកស្រាយសម្រាប់បងប្អូនណាគេគ្រាន់តែនិយាយថាប្រមាថគឺគេនិយាយទៅតែប៉ុណ្ណឹងអត់បញ្យល់ឲ្យបងប្អូនអាចចាប់បានអាចយល់បានទេដូច្នេះយើងនឹងរៀនថ្ងៃនេះគឺព្រះម្ចាស់នឹងបើកសម្ដែងឲ្យយើងអាចចាប់បានទាំងអស់គ្នាដូច្នេះបងប្អូនយល់ហើយខ្ញុំបង្ហាញពាក្យប្រមាថញោមញីបៀតបៀនធ្វើឲ្យគេគ្មានសេចក្តីសុខមើលងាយថ្មេះតែដៀលដូច្នេះដើម្បីឲ្យយើងដឹងថាតើខ្ញុំបានប្រមាថដល់ព្រះវិញ្ញាណពីកាលណាពេលណាយើងត្រូវដឹងពីកិច្ចការនៃព្រះវិញ្ញាណបរិសុទ្ធបើកណាយើងអត់ស្គាល់ពីកិច្ចការនៃព្រះវិញ្ញាណបរិសុទ្ធយើងអត់ដឹងថាយើងមើលងាយយើងប្រមាថព្រះអង្គយ៉ាងម៉េចទេដូច្នេះខ្ញុំបង្ហាញពីកិច្ចការនៃព្រះវិញ្ញាណបរិសុទ្ធតើមានអ្វីខ្លះខ្ញុំបង្ហាញខ្លះខ្លះឲ្យបងប្អូនអាចចាប់បានកន្លែងដែលសំខាន់ទី1កិច្ចការនៃព្រះវិញ្ញាណបរិសុទ្ធគឺព្រះម្ចាស់
បង្ហាត់បង្រៀនព្រះអង្គរំលឹកព្រះអង្គដាស់តឿនព្រះអង្គទូន្មានព្រះអង្គប្រដៅព្រះអង្គប្រោសដោយអំណាចមហិទ្ធិឫទ្ធិព្រះជាស្តាអង្គព្រះវិញ្ញាណបរិសុទ្ធជាមុខងារព្រះអង្គជាកិច្ចការដែលព្រះអង្គម្ចាស់ទ្រង់ធ្វើដូច្នេះការដែលយើងប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធគឺយើងមើលងាយក្នុងកិច្ចការងារដែលអង្គព្រះវិញ្ញាណបរិសុទ្ធបានធ្វើដែលអង្គព្រះវិញ្ញាណបរិសុទ្ធបានបង្ហាត់បង្រៀនដែលអង្គព្រះវិញ្ញាណបរិសុទ្ធបានទូន្មានបានប្រដៅដែលអង្គព្រះវិញ្ញាណបរិសុទ្ធបានប្រោសនេះជាការមួយដែលងាយសម្រាប់អោយបងប្អូនយើងអាចទទួលអាចចាប់បានខ្ញុំយកពីការប្រោសបងប្អូនអាចចាប់បានស្រួលបន្តិចដូច្នេះមុននឹងទៅដល់ការប្រោសខ្ញុំរំលឹកបងប្អូនបន្តិចទៀតចំពោះអ្នកដែលជឿពិតចំពោះអង្គព្រះដ៏ជាទូអង្គព្រះព្រះបិតាព្រះរាជបុត្រាព្រះមានបរិសុទ្ធនេះព្រះអង្គព្រះយេស៊ូវគ្រីស្ទអ្នកដែលមើលងាយព្រះអង្គនឹងត្រូវបានអត់ទោសហើយដើម្បីឲ្យយើងមានទំនាក់ទំនងប្រកបមានភាពស្និទ្ធស្នាលជាមួយនឹងព្រះអង្គម្ចាស់វិញនៅពេលដែលយើងបានផ្លាស់ប្រែគំនិតដឹងពីកំហុសរបស់ខ្លួនសារភាពលន់តួព្រះអង្គគឺព្រះអង្គម្ចាស់បានអត់ទោសឲ្យប៉ុន្តែយើងត្រូវប្រយ័ត្នចំពោះព្រះវិញ្ញាណបរិសុទ្ធបើយើងមានពាក្យមើលងាយមានការបៀតបៀនមានការញុំញីមានការមើលងាយចំពោះព្រះវិញ្ញាណបរិសុទ្ធក្នុងកិច្ចការងារដែលព្រះអង្គធ្វើនោះមិនបានអត់ទោសឲ្យឡើយធ្វើដោយម្រេចឲ្យខ្ញុំដឹងថាខ្ញុំប្រមាថព្រះខ្ញុំបង្ហាញសាច់រឿងមួយឲ្យបងប្អូននឹកចាំទាំងអស់គ្នាពីស្ត្រីធ្លាក់ឈាម12ឆ្នាំគ្រូពេទ្យជាច្រើនបានមកមើលនាងចំណាយលុយអស់ជាច្រើនសម្រាប់គ្រូពេទ្យនឹងថ្នាំ12ឆ្នាំអត់បានជាប៉ុន្តែស្ត្រីនេះបានជឿនឹកឃើញចំពោះព្រះយេស៊ូវដែលទ្រង់ប្រោសនាងគិតថាបើនាងបានទៅប៉ះព្រះផុសទ្រង់នោះនាងនឹងបានជានាងមិនគ្រាន់តែមានគំនិតគិតទេគឺនាងបញ្ចេញសកម្មភាពចលនាទៅនៅក្នុងហ្វូងមនុស្សដើម្បីទៅប៉ះព្រះផុសព្រះយេស៊ូវពេលដែលនាងទៅប៉ះនាងបានជាមួយរំពេចបានជាតើនាងបានជាដោយសារអ្វីអ្នកខ្លះក៏បាននិយាយថាដល់ពេលនាងត្រូវជាគឺនាងជានេះជាគំនិតមនុស្សដែលយើងគិតបើយើងមានគំនិតដូច្នោះយើងគិតថាដល់ពេលត្រូវជាហើយគឺនាងជាហើយខ្លះទៀតក៏មានគំនិតថាឆ្នាំជាច្រើនគ្រូពេទ្យជាច្រើនមើលដល់ពេលជាឆ្នាំនោះវាជួយឲ្យបានជាគឺនាងបានជាបើសិនជាការដែលនាងជានេះដោយសារស្នាដៃគ្រូពេទ្យដោយសារឆ្នាំដែលនាងបានជាមែនពាក្យដែលយើងនិយាយនោះមិនអីទេយើងរួចខ្លួនប៉ុន្តែបើព្រះប្រោសស្រីនេះឲ្យបានជាពាក្យដែលយើងថានាងជាដោយសារពេទ្យដោយសារឆ្នាំគឺយើងមើលងាយនៅអំណាចព្រះចេស្តានៃព្រះវិញ្ញាណបរិសុទ្ធដែលព្រះទ្រង់ប្រោសឲ្យស្រីនេះជាមួយរំពេចបងប្អូនចាប់បានទេការនេះហើយដែលយើងអត់ដឹងថា
ខ្ញុំមិនបានប្រមាថព្រះណាខ្ញុំគ្រាន់តែថានាងនេះជាដោយសាររបស់ផ្សេងផ្សេងតាបងប្អូនហើយការប្រមាថមិនមែនចាំតែយើងនិយាយពាក្យអាក្រក់ដាក់ព្រះអង្គទេការដែលបងប្អូនមិនជឿក៏រាប់ចូលនៅក្នុងការប្រមាថដែរពីព្រោះរឿងអ្វីដែលធំជាងគេដែលព្រះជួយយើងមិនបាននៅក្នុងការដែលយើងមិនជឿនោះហើយបើបងប្អូនជឿបងប្អូនរួចខ្លួនតែបើមិនជឿក៏មកគិតថាជាការធម្មតានៅក្នុងជីវិតធ្ងន់ធ្ងរណាស់ចំពោះព្រះព្រះជួយមិនបានសោះហើយចំពោះអ្នកដែលមិនជឿព្រះអង្គបងប្អូនហើយត្រូវចាប់អារម្មណ៍ដូច្នេះយើងឃើញថាស្រីនេះបានជីដោយសារព្រះប្រោសដូច្នេះបើយើងមានគំនិតគិតនៅពេលណាដែលបងប្អូនយើងឬក៏កូនចៅយើងញាតិមិត្តយើងដែលមានជំងឺឈឺបងប្អូនយើងត្រូវអធិដ្ឋានសពតែបងប្អូនយើងជីហើយយើងមានគំនិតគិតឃើញថានេះនោះជាដោយសារឆ្នាំពេទ្យបងប្អូនត្រូវប្រយ័ត្នពាក្យដែលយើងនិយាយបើព្រះប្រោសអ្នកនោះមែនយើងជាអ្នកដែលប្រមាថដល់ព្រះវិញ្ញាណបរិសុទ្ធការប្រោសឲ្យជានេះគឺជាអំណាចព្រះជេស្តាព្រះអំណាចព្រះជេស្តាព្រះដែលព្រះទ្រង់បានដេញអំណាចអាក្រក់ទី1ទ្រង់ដេញអំណាចអាក្រក់ទ្រង់បញ្ឆេះទ្រង់បំផ្លាញទ្រង់សម្លាប់មេរោគគឺព្រះអម្ចាស់បានបញ្ចេញព្រះជេស្តាទ្រង់តតាំងជាមួយនឹងមេរោគជាមួយនឹងអំណាចអាក្រក់គ្រប់យ៉ាងដែលវាបំផ្លាញធ្វើឲ្យជីវិតយើងត្រូវគ្រោះគ្រាព្រះប្រោជាការដែលព្រះអម្ចាស់ធ្វើដោយអំណាចព្រះជេស្តាដល់កម្រិតនេះហើយយើងថាមិនមែនតើយើងជាអ្វីពេលដែលទោសរបស់យើងបានកើតឡើងគឺយើងនឹងខ្សោយនៅក្នុងសេចក្តីជំនឿជួបការរហូតដល់យើងរសាយចិត្តដាច់ចេញពីព្រះអង្គនៅគ្រាមួយដែលយើងពុំចាប់អារម្មណ៍ហើយក៏ត្រឡប់ទៅភាពដើមវិញគំនិតគិតថាចង់បែរមករកព្រះវិញគឺមានឧបសគ្គជាច្រើននិងមានការពិបាកជាច្រើនជាជាងគ្រាដំបូងដែលយើងសម្រេចចិត្តទទួលព្រះអង្គម្ចាស់ជាតួអង្គព្រះគម្ពីរកិច្ចការជំពូក7ខ51បាននិយាយថាអពួកមនុស្សក្បាលរឹងដែលមានចិត្តមានត្រចៀកមិនកាត់ស្បែកអើយអ្នករាល់គ្នាចេះតែទាស់ទទឹងនឹងព្រះវិញ្ញាណបរិសុទ្ធជាដរាបពួកអាយកោអ្នករាល់គ្នាយ៉ាងណានោះអ្នករាល់គ្នាក៏យ៉ាងនោះដែរព្រះអង្គចង់ប្រាប់ចង់រំលឹកដល់អ្នកដែលរឹងអ្នកដែលជាចេះអ្នកដែលត្អូញត្អែអ្នកដែលតវ៉ាជាមួយនឹងព្រះអង្គម្ចាស់យើងឃើញថាទឹកដីសន្យាមិនឆ្ងាយប្រមាណទេតែដោយព្រោះការរឹងជាចេះដោយសេចក្តីតវ៉ារងំរងៅរអ៊ូរទាំគឺព្រះអង្គម្ចាស់ឲ្យពួកនោះដើររយៈពេលប្រមាណ40ឆ្នាំនៅក្នុងទីរហោស្ថាន40ឆ្នាំខ្ញុំសួរបងប្អូនដើរក្នុងទីរហោឋាន40ឆ្នាំដែលយើងខ្វះម្ហូបចំណីអាហារតើពិបាកដែរឬទេពិបាកបើយើងនិយាយពីការពិបាកគឺពិបាកខ្ញុំសួរបងប្អូនដែរបងប្អូនធ្លាប់រស់នៅសម័យប៉ុលពតតើបងប្អូនពិបាកដែរឬទេពិបាកព្រោះអ្វីពីព្រោះអត់ឃ្លានក
ខ្វះចំណីអាហារពិបាកណាស់នៅក្នុងដំណើរជីវិតគឺយើងពិបាកមែនទែនដូច្នេះការដែលយើងទោះទទឹងនឹងព្រះវិញ្ញាណបរិសុទ្ធគឺធ្វើឲ្យជីវិតយើងជួបនូវការពិបាកដែលយើងអត់ដឹងខ្លួនពិបាកនៅក្នុងជីវិតពេត្រុសទី2ចំពោះ2ខ20ដល់22បាននិយាយបានបង្ហាញប្រាប់ពីអស់អ្នកដែលជឿចំពោះព្រះអង្គដែលជឿព្រះអង្គហើយវិលត្រឡប់ទៅក្រោយវិញឃើញពន្លឺព្រះហើយបែរជាត្រឡប់ទៅទទួលធ្វើតាមសេចក្តីងងឹតវិញព្រះអង្គបានប្រៀបដូចជាឆ្កែដែលត្រឡប់ទៅស៊ីកំពូតបងប្អូនឃើញថាការនឹងពិបាកឬក៏ការស្រួលជាការពិបាកព្រះអង្គប្រៀបដូចជាជ្រូកញីដែលគេលាងស្អាតហើយបានទៅនៅនៀលនៅក្នុងខ្នាតវិញយ៉ាងដូចម្ដេចស្អាតហើយត្រឡប់ទៅវិញអាក្រក់ជាជាងគ្រាមុនដូច្នេះអ្នកដែលជឿព្រះហើយរសាយចិត្តដាច់ចេញពីព្រះនឹងមានការលំបាកនៅក្នុងការដែលវិលត្រឡប់មកទទួលព្រះអង្គម្ចាស់ជាព្រះអង្គសង្គ្រោះម្ដងទៀតពិបាកណាស់នឹងមានអំណាចជាច្រើននឹងចាប់អូសទាញយើងដើម្បីកុំឲ្យយើងអាចទទួលព្រះពិតបានធ្ងន់ធ្ងរណាស់នៅក្នុងសេចក្តីជំនឿដូច្នេះបងប្អូនហើយត្រូវតែប្រាប់ចិត្តកុំឲ្យរឹងពេកត្រូវតែគិតឲ្យពិចារណាប្រាប់ចិត្តប្រាប់គំនិតកុំឲ្យឌឺកុំឲ្យជជែកជាមួយនឹងព្រះបងប្អូនជជែកជាមួយអ្វីជជែកចោះតែកុំឲ្យជជែកជាមួយនឹងព្រះជាលក្ខណៈមួយដ៏សំខាន់ដែលបទគម្ពីរបានបង្ហាញយើងឲ្យយើងដឹងពីការដែលលំបាកគម្ពីរហេព្រើរចំពោះ10ខ26និង29ខ្ញុំបង្ហាញលក្ខណៈខ្លះបាននិយាយថាធ្វើបាបស្ម័គ្រពីចិត្តនោះគ្មានញាញ់បូជាណាសម្រាប់នឹងលោះបាបទៀតទេការដែលបងប្អូនធ្វើបាបដោយមិនដឹងមានផ្លូវមួយអាចជួយបានតែបើបងប្អូនធ្វើដោយស្ម័គ្រពីចិត្តមានបំណងនឹងធ្វើនៅសេចក្តីអាក្រក់ចំពោះព្រះគឺគ្មានញាញ់បូជាណាសម្រាប់នឹងលោះបាបទៀតទេអ្វីដែលបងប្អូនដឹងហើយត្រូវថាកិច្ចចែងកុំឲ្យរឹងឌឺជាមួយនឹងព្រះចុះតើអ្នករាល់គ្នាស្មានថាគេគួរមានទោសជាធ្ងន់យ៉ាងណាទៅដែលគេជន់ឈ្លីព្រះរាជបុត្រានៃព្រះទាំងរົບព្រះរហិតនៃសេចក្តីសញ្ញាដែលបាននិយាយគេចេញជាបរិសុទ្ធទុកដូចជារបស់ធម្មតាហើយថ្មេះតេះឌៀលដល់ព្រះវិញ្ញាណដ៏មានព្រះគុណនោះផងលំបាកណាបងប្អូនណាបើយើងមើលងាយអង្គព្រះយេស៊ូវយើងចាំថាយើងព្រះអត់ទោសឲ្យបានតែបើយើងថ្មេះតេះឌៀលដល់ព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គម្ចាស់ដែលមានព្រះគុណដែលទ្រង់អាចជួយយើងសពគ្រប់បាននោះយើងនឹងមានការពិបាកយ៉ាងក្រៃលែងដូច្នេះយើងជាមួយនឹងព្រះមានតែការអត់ទោសដែលជួយឲ្យយើងបានរួចផុតដូច្នេះជារឿងធ្ងន់ធ្ងរដែលជីវិតយើងត្រូវប្រុងប្រយ័ត្នចោះតើអ្នករាល់គ្នាស្មានថាគេគួរមានទោស
ងួនជាយ៉ាងណាទៅដែលគេជួនឆ្លៀតបរិជ្ជបត្រានៃព្រះនេះគឺជាការមួយដែលយើងគិតផ្ទាល់ខ្លួនចំពោះខ្លួនយើងផ្ទាល់បើមានមនុស្សម្នាក់ជាអ្នកល្អជាអ្នកត្រឹមត្រូវដែលគាត់និយាយថាគាត់អាចជួយយើងបានគ្រប់យ៉ាងហើយយើងមើលងាយអ្នកនោះយើងប្រមាថអ្នកនោះយើងជេរស្ដីអ្នកនោះតើយើងយ៉ាងដូចម្ដេចនេះចំពោះមនុស្សចំពោះព្រះលើសជាជាងមនុស្សនោះដែលព្រះអង្គម្ចាស់ជួយឲ្យយើងអាចរស់ពីស្លាប់ឡើងវិញបានតើព្រះអង្គមានប្រគុណធំប៉ុណ្ណាដែលទ្រង់ធ្វើការទាំងអស់នេះបាទដែលយើងមើលងាយដល់ព្រះអង្គយើងគួរគិតពិចារណាខ្លួនឯងមិនគួរឲ្យចេញពាក្យដែលមើលងាយចំពោះព្រះឡើយមិនគួរសោះឡើយពាក្យមិនគួរកបបីពាក្យអាក្រក់ពាក្យមើលងាយជេរស្ដីប្រមាថពាក្យញោមញីសេចក្តីបៀតបៀនទៅព្រះអង្គយើងមិនគួរមានទៅចំពោះព្រះសោះឡើយគួររក្សាចិត្តអណ្ដាតពាក្យសម្ដីគំនិតយើងកុំឲ្យមានការនោះនៅក្នុងជីវិតយើងទៀតបោះបង់វាចោលឲ្យអស់កុំឲ្យមានពីព្រោះអានោះវាទាញយើងឲ្យធ្លាក់ទៅក្នុងបាបបើបងប្អូនចង់ជិះចេញពីបាបរៀនទប់ចិត្តទប់កំហឹងសពយ៉ាងដើម្បីឲ្យព្រះជួយយើងឲ្យរួចផុតពីអាសេចក្តីកំពេចកំពកយើងថានិយាយថាជារឿងកំពេចកំពកអាកំពេចកំពកហ្នឹងឯងតែកណាយើងទប់យូរទៅវាធំឡើងចឹងឲ្យបានជាប្រោនម្ចាស់ឲ្យយើងសម្បាតបដាច់ឲ្យអស់កុំឲ្យមានដូច្នេះបទគម្ពីរបានបើកសម្ដែងថាបើគេថ្មេះតេះឌៀលដល់ព្រះអង្គម្ចាស់ព្រះយេស៊ូវតើយើងគិតយ៉ាងដូចម្ដេចដូច្នេះបើគេថ្មេះតេះឌៀលដល់ព្រះវិញ្ញាណដ៏មានប្រគុណនោះតើយើងគិតដូចម្ដេចដែរដូច្នេះបងប្អូនត្រូវចាំព្រះបន្ទូលព្រះជាខសំខាន់សម្រាប់បងប្អូនព្រះបន្ទូលប្រាប់ថាសេចក្តីសងសឹកជារបស់ឯងព្រះទ្រង់នឹងជំនុំជម្រះព្រះទ្រង់បងប្អូនគិតដូចម្ដេចជីវិតយើងបងប្អូនអាចគិតផុតពីច្បាប់នៅក្នុងលោកីយ៍នេះដែលយើងអាចរួចទោសដោយសារយើងធ្វើល្អនៅក្នុងលោកីយ៍នេះយើងរស់បានស្រួលដោយសារយើងធ្វើល្អប៉ុន្តែចំពោះព្រះតើបងប្អូនអាចគិតរួចទេតើវិញ្ញាណយើងអាចរត់ចេញពីព្រះអង្គបានទេពីព្រោះព្រះអង្គជាអ្នកសងសឹកហើយព្រះអង្គម្ចាស់ជាអ្នកជំនុំជម្រះចឹងហើយបានថាការដែលយើងជឿព្រះនេះគឺយើងប្រុងប្រយ័ត្នដើម្បីឲ្យយើងបានរួចផុតពីការជំនុំជម្រះជាការមួយធ្ងន់ធ្ងរសម្រាប់យើងទាំងអស់គ្នាពីព្រោះព្រះអង្គជាអំណាចលើទាំងអស់អំណាចបានប្រគល់ទៅដល់អង្គព្រះអង្គម្ចាស់ព្រះយេស៊ូវចឹងហើយបានជាជីវិតថ្មីរបស់យើងដែលយើងស្គាល់ព្រះដែលយើងរៀនព្រះបន្ទូលព្រះសូមឲ្យស្គាល់ព្រះយេស៊ូវឲ្យបានជិតស្និទ្ធនៅក្នុងចិត្តនៅក្នុងព្រលឹងនៅក្នុងវិញ្ញាណបើយើងស្គាល់ព្រះអង្គម្ចាស់មិនជិតស្និទ្ធទេគឺអំពើបាបនឹងអូសទាញយើងរាល់ថ្ងៃយើងនឹងត្រូវធ្វើការដែលទោសនឹងបហាតីនៃព្រះចឹងហើយយើងត្រូវរក្សាការនេះជុំកំឡាចិត្តបងប្អូនមាន2ចំណុចទី1គួរតែប្រុងប្រយ័ត្នជាមួយព្រះវិញ្ញាណបរិសុទ្ធរាល់ថ្ងៃព្រោះព្រះអង្គជាតួព្រះចេស្តា
ព្រះជាស្ដាព្រះអង្គនេះហើយដែលប្រោះព្រះយេស៊ូវឲ្យរស់ពីសុគតឡើងវិញអំណាចធំណាស់បងប្អូនគួរប្រុងប្រយ័ត្ននៅអ្វីដែលព្រះវិញ្ញាណបរិសុទ្ធទ្រង់បានធ្វើមកលើជីវិតយើងដែលព្រះវិញ្ញាណបរិសុទ្ធបានរំលឹកយើងដែលព្រះវិញ្ញាណបរិសុទ្ធបានដាស់តឿនយើងដែលព្រះវិញ្ញាណបរិសុទ្ធបានកែតម្រង់យើងជួយអរគុណចំពោះព្រះរាល់ថ្ងៃដែលព្រះអម្ចាស់បានកំត្រអារម្មណ៍យើងរាល់ថ្ងៃឲ្យយើងនឹកដល់ព្រះនោះហើយជាអំណាចព្រះវិញ្ញាណបរិសុទ្ធដោយសារអ្វីដោយសារយើងមានព្រះបន្ទូលដោយសារយើងរៀនព្រះបន្ទូលព្រះបន្ទូលនេះជួយកម្លាចិត្តដាស់តឿនចិត្តនៅពេលណាដែលព្រះវិញ្ញាណបរិសុទ្ធបានអង្រួនយើងម្ដងមកកាលយើងភ្លេចភ្លាមព្រះវិញ្ញាណបរិសុទ្ធនឹងរួនដាស់យើងព្រះបន្ទូលព្រះបានបើកសម្ដែងចេញមកនៅក្នុងចិត្តគំនិតដែលយើងបានចាំដែលយើងបានរៀនខំគម្ពីរព្រះនឹងដាស់ស្មារតីយើងឲ្យយើងធ្វើសេចក្តីដែលគួរគប់ចំពោះព្រះវិញលក្ខណៈទី1ទី2កុំរោគរឿងជាមួយព្រះឲ្យសោះកុំប្រងើយកន្តើយនឹងព្រះព្រះជាអ្នកជួយហើយព្រះអង្គម្ចាស់ជួយយើងឲ្យបានរស់ជាពិតប្រាកដសូមព្រះម្ចាស់ប្រទានពរ